បាទជាបឋមសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅ Channel PTM News សម្រាប់ថ្ងៃនេះគឺជាថ្ងៃទី15នៃខែតុលាឆ្នាំ2025ហើយដោយអ្វីដែលបានសន្យាជាមួយបងប្អូនពីពេលកន្លងទៅហើយថាខ្ញុំនឹងទៅស្វែងរករកព្រឹត្តិការណ៍ព័ត៌មានដែលកើតមាននៅឯប្រទេសថៃដើម្បីលើកយកមកចែករំលែកចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងជាពិសេសគឺពាក់ព័ន្ធនឹងករណីគ្រោះអាសន្នគ្រោះមហន្តរាយផ្សេងៗដែលកំពុងតែផ្ដន្ទានៅឯប្រទេសថៃបងប្អូនកាលពីម្សិលមិញថ្ងៃទី14ខ្ញុំចេញវីដេអូដល់ទៅ2ពាក់ព័ន្ធនឹងករណីអគ្គិភ័យដែលកំពុងតែវាយលុកនៅឯប្រទេសថៃនឹងជាច្រើនករណីរាប់ចាប់តាំងពីម៉ោង12រំលងអាធ្រាត្ររហូតមកដល់ពេលល្ងាចបងប្អូនណារហូតមកដល់ពេលល្ងាចប៉ុន្តែខ្ញុំធ្វើយ៉ាងណាក៏មិនអស់ដែរព្រោះករណីអគ្គិភ័យនេះគឺកើតមានច្រើនករណីមែនទែនដូច្នេះខ្ញុំបានផុសពាក់ព័ន្ធជាមួយនឹងករណីអគ្គិភ័យលើកចុងក្រោយគេបង្អស់ហ្នឹងប្រាប់ដល់បងប្អូនថាខ្ញុំនឹងចេញវីដេអូនៅក្នុងថ្ងៃនេះចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានដឹងនេះជាករណីអគ្គិភ័យលើកចុងក្រោយគេបង្អស់ដែលកើតមាននៅឯថ្ងៃទី14ខែតុលាឆ្នាំ2025កាលពីល្ងាចម្សិលមិញបងប្អូនដូច្នេះហើយឥឡូវនេះកុំអោយខាតពេលវេលាយូរខ្ញុំនឹងទៅលម្អិតនៅព្រឹត្តិការណ៍ព័ត៌មានណាបងប្អូនដែលកើតមាននៅឯប្រទេសថៃពាក់ព័ន្ធនឹងអគ្គិភ័យកាលពីល្ងាចម្សិលមិញគឺមានអគ្គិភ័យមួយឆាបឆេះរោងចក្រនិងឃ្លាំងនៅឯសង្កាត់បូរិនខេត្តចន្ទបុរីប្រទេសថៃបងប្អូនណាខេត្តចន្ទបុរីប្រទេសថៃនៅល្ងាចថ្ងៃអង្គារទី14ខែតុលាឆ្នាំ2025ម្សិលមិញនេះវេលាម៉ោងប្រមាណជា17:30នាទីបងប្អូនអគ្គិភ័យដ៏ធំមួយបានផ្ទុះឡើងនៅក្នុងរោងចក្រដែកថែបមួយកន្លែងនិងឃ្លាំងស្តុកទំនិញស្ថិតនៅសង្កាត់បូរិនក្រុងស៊ីរាជាខេត្តចន្ទបុរីប្រទេសថៃហេតុការណ៍នេះបានកើតឡើងនៅក្នុងតំបន់ឧស្សាហកម្មWHA ចន្ទបុរី Industrial Estate បងប្អូនដែលជាមជ្ឈមណ្ឌលឧស្សាហកម្មដ៏សំខាន់មួយនៅក្នុងខេត្តនេះតែម្ដងហើយអគ្គិភ័យនេះបានឆាបឆេះយ៉ាងសន្ធោសន្ធៅក្នុងការបំលែងអគ្គិសនីបងប្អូនណាគេហៅ transformer ដ៏ធំមួយនៅក្នុងរោងចក្រដែកថែបនិងបានរីករាលដាលទៅកាន់ឃ្លាំងស្តុកទំនិញនៅក្បែរនោះទៀតភ្លើងនេះបានឆេះអស់រយៈពេលជាង2ម៉ោងមុនពេលក្រុមអ្នកពន្លត់អគ្គិភ័យរួមទាំងកម្លាំងស្ម័គ្រចិត្តនៅតំបន់ភាគខាងកើតអាចគ្រប់គ្រងស្ថានភាពនេះនៅម៉ោងប្រមាណជា20:30នាទីយប់នៅថ្ងៃដដែលគួរបញ្ជាក់ដែរថារោងចក្រដែកថែបនេះត្រូវបានបញ្ជាឲ្យផ្អាកប្រតិបត្តិការជាបណ្ដោះអាសន្នដោយនាយកដ្ឋានឧស្សាហកម្មថៃដែលធ្វើឲ្យគ្មានកម្មករណាបងប្អូនឬក៏បុគ្គលិកណាដែលបម្រើការងារនៅកន្លែងកើតហេតុនោះទេនេះគឺបានជួយដល់ស្ថានភាពមួយដែរគឺមិនឲ្យមានការបាត់បង់ជីវិតមនុស្សនៅក្នុងហេតុការណ៍នេះបច្ចុប្បន្នមូលហេតុនៃអគ្គិភ័យនៅតែស្ថិតក្រោមការស៊ើបអង្កេតរបស់អាជ្ញាធរពាក់ព័ន្ធហើយកំពុងតែឆ្ងល់រៀងៗខ្លួនថាមួយរយៈនេះហេតុអ្វីបានជាឆេះច្រើនរោងចក្រផងបងប្អូនណាឃ្លាំងស្តុកទំនិញផងភាគច្រើនសុទ្ធតែកន្លែងដែលដុំទៅដោយបន្ទុកស្តុកទំនិញតែម្ដងហើយការខូចខាតដែលបណ្ដាលមកពីភ្លើងឆេះនេះគឺមិនទាន់ត្រូវបានរាយការណ៍ទេបងប្អូនគិតជាតម្លៃផ្លូវការក៏មិនទាន់បានប៉ាន់ប្រមាណដែរហើយអាជ្ញាធរបានសន្យាថានឹងផ្ដល់ព័ត៌មានបន្ថែមនៃការវិវត្តថ្មីពាក់ព័ន្ធជាមួយនឹងករណីនេះខ្ញុំក៏ចង់សុំបន្ថែមជូនបងប្អូនដែរថាតំបន់ឧស្សាហកម្ម WHA នេះគឺជាមជ្ឈមណ្ឌលឧស្សាហកម្មដ៏សំខាន់បំផុតតែម្ដងសម្រាប់ខេត្តនេះដែលមានទីតាំងលើផ្លូវល្បឿនលឿន331ចម្ងាយប្រមាណជា19គីឡូម៉ែត្រពីទីក្រុងស៊ីរាជានៅជិតកំពង់ផែអន្តរជាតិឡាមចាបាងតំបន់នេះផ្ដោតទៅលើឧស្សាហកម្មបច្ចេកវិទ្យាខ្ពស់និងផលិតកម្មដែកបងប្អូនឧបទ្ទវហេតុនេះបងប្អូនណានៅខេត្តចន្ទបុរីមិនមែនជារឿងថ្មីទេដោយកន្លងមកធ្លាប់មានករណីស្រដៀងគ្នានៅតំបន់ឧស្សាហកម្មផ្សេងទៀតនៅក្នុងខេត្តនេះផងដែរដូច្នេះសម្រាប់ព័ត៌មានបន្ថែមឬក៏ការអាប់ដេតព័ត៌មានខាងលើនេះយ៉ាងណាយ៉ាងណីខ្ញុំនឹងធ្វើបច្ចុប្បន្នភាពជូនបងប្អូនទាំងអស់គ្នាហើយនេះជាករណីព័ត៌មានដែលកើតមានអគ្គិភ័យចុងក្រោយគេបង្អស់សម្រាប់ថ្ងៃទី14
ខែតុលាឆ្នាំ2025បងប្អូនណានៅឯប្រទេសថៃដូច្នេះដោយអ្វីដែលខ្ញុំតែងតែលើកជូនបងប្អូនថាករណីអគ្គិភ័យគឺកំពុងតែវាយលុកនៅឯប្រទេសថៃហ្នឹងសឹងតែរៀងរាល់ថ្ងៃជាពិសេសគឺយើងរាប់មួយសប្តាហ៍ចុងក្រោយនេះតែម្ដងហើយបងប្អូនអ្វីដែលខ្ញុំលើកយកព័ត៌មានគ្រោះអាសន្នគ្រោះមហន្តរាយផលវិនាសនៅឯប្រទេសថៃចែកជូនបងប្អូនខ្ញុំចង់ឲ្យបងប្អូនទៅប្រៀបធៀបថារយៈពេលមួយសប្តាហ៍មុននេះថៃក៏បានធ្វើរឿងជាច្រើនមកដាក់កម្ពុជាមកទល់នឹងពេលនេះក៏មិនទាន់បញ្ចប់ដែរពាក់ព័ន្ធនឹងការយកធុងបាសណាបងប្អូនបំលែងខ្លួនតាំងខ្លួនធ្វើជាខ្មោចអីចឹងទៅដើម្បីមកធ្វើបញ្ឆោតលងបន្លាចប្រជាជនកម្ពុជាហើយចាក់ធុងបាសចាក់មេក្រូចាក់កុនអីធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍ក៏រួមទាំងការដេកពួនរបស់ក្មេងៗដែលរស់នៅឯព្រំដែនហ្នឹងវាលើសលប់បងប្អូនវាលើសលប់ដូច្នេះហើយផលកម្មពៀទាំងអស់នេះបងប្អូនអាចយកទៅប្រៀបធៀបបានថាតើអ្វីដែលខ្ញុំលើកយកមកនិយាយហាក់បីដូចជាកើតនឹងរឿងពិតឬក៏យ៉ាងណាគ្រាន់តែថៃចាប់ផ្ដើមធ្វើរឿងទាំងអស់នោះបងប្អូនណារឿងអប្រិយផ្ស័យទាំងនេះគឺថៃក៏ទទួលរងកម្មពៀនៅបណ្ដាសាណាមួយឬក៏តនកម្មណាមួយពីព្រះភ្លាមដូចជាព្រះអគីព្រះភិរុនព្រះគង្គាព្រះពាយណាបងប្អូនព្រះធរណីគឺដាក់តនកម្មទៅលើប្រទេសថៃហ្នឹងគឺជាច្រើនករណីមែនតើជាពិសេសគឺព្រះអគីមកទាំងកំហឹងតែម្ដងបងប្អូនណាមកទាំងកំហឹងពីមុនខ្ញុំធ្លាប់និយាយថាប្រហែលជាលោកគ្រាន់តែប្រមានឬក៏យ៉ាងណាទេប៉ុន្តែមួយរយៈនេះឃើញថាករណីខ្លះកើតមកហើយខ្ញុំធ្វើការអាប់ដេតគឺមានមនុស្សបាត់បង់ជីវិតក្នុងនោះដែរជាក់ស្ដែងដូចជាម្សិលមិញខ្ញុំបានចេញវីដេអូមួយហើយបងប្អូនអាចទៅsearch រកមើលវិញបាននៅវីដេអូខ្ញុំពីមុននោះខ្ញុំបានបញ្ជាក់ជូនថាអាគារ38ជាន់ណាបងប្អូនដែលឆេះកាលពីថ្ងៃទី9ខ្ញុំមិនទាន់ទទួលបានរបាយការណ៍ពីអ្នកស្លាប់ទេប៉ុន្តែមានអ្នករងរបួសនិងសង្គ្រោះបន្ទាន់រហូតដល់10នាក់ប៉ុន្តែម្សិលមិញខ្ញុំបានធ្វើបច្ចុប្បន្នភាពពាក់ព័ន្ធនឹងករណីនេះហើយគឺមានអ្នកស្លាប់ចំនួន1នាក់ហើយគឺជាវិជ្ជបណ្ឌិតទៀតបងប្អូនណាគឺជាវិជ្ជបណ្ឌិតទៀតដែលលោកដឹងថាចុះទៅតាមផ្លូវណាចេញផ្លូវណាសម្រាប់ពេលសង្គ្រោះបន្ទាន់ឬក៏អាសន្នអគ្គិភ័យកើតមានបងប្អូនប៉ុន្តែជាអកុសលបងប្អូនណាលោកបានចេញទៅតាមផ្លូវចន្ទាយន្តសុវត្ថិភាពហើយប៉ុន្តែបែរជាចន្ទាយន្តសុវត្ថិភាពនោះលេចធ្លាយផ្សែងចូលទៅក្នុងនោះធ្វើឲ្យវិជ្ជបណ្ឌិតរូបនេះស្រូបផ្សែងខ្លាំងបណ្ដាលឲ្យបាត់បង់ជីវិតហើយមកទល់នឹងពេលនេះករណីនេះក៏ស្ថិតនៅក្រោមការស៊ើបអង្កេតរបស់មន្ត្រីប៉ូលីសពាក់ព័ន្ធដែរដោយសារតែគេមិនជឿបងប្អូនណាខ្លះគេមិនជឿទេថាហេតុអ្វីបានជាលោកជាវិជ្ជបណ្ឌិតដែលមានចំណេះជំនាញចេះដឹងច្បាស់លាស់ហើយបែរជាទៅស្លាប់នៅក្រោមលទ្ធផលដែលមិនគួរឲ្យជឿណាបងប្អូនទៅតាមចន្ទាយន្តសុវត្ថិភាពហើយបែរជាស្លាប់បាត់បង់ជីវិតវិញអ្នកដែលចុះតាមចន្ទាធម្មតាបែរជាមិនអីនេះជាករណីមួយដែលគួរឲ្យសង្ស័យឥឡូវនេះគេកំពុងតែធ្វើការស៊ើបអង្កេតពាក់ព័ន្ធនឹងករណីនេះដូច្នេះហើយអ្វីក៏ដោយបងប្អូនផលកម្មកើតមានអ្នកណាសាងអ្នកនោះត្រូវតែទទួលបើសិនជាខ្ញុំឃើញថាបងប្អូនយើងប្រៀបធៀបថាប្រហែលថ្ងៃមុនថៃរៀងអន់ដៃពាក់ព័ន្ធជាមួយនឹងការធ្វើទរណកម្មឬក៏ធ្វើបាបកម្មអីមកលើកម្ពុជាណាបងប្អូនឃើញថាថៃរៀងអន់ដែរដូចជាថ្ងៃបន្ទាប់ពីគ្រោះទឹកជំនន់អីមកយើងឃើញថាថៃវារៀងមកអន់ដៃដែរមិនសូវជាធ្វើរឿងអ្វីមួយដាក់កម្ពុជាខ្ញុំឃើញថាព័ត៌មានខ្ញុំក៏ស្ងាត់ដែរដោយសារតែមិនសូវជាមានរឿងអីដែលយើងលើកមកនិយាយដើម្បីប្រៀបធៀបបងប្អូនប៉ុន្តែរំលងចូលសប្តាហ៍មុននេះថៃចាប់ផ្ដើមធ្វើរឿងច្រើនតែម្ដងបងប្អូនដូច្នេះហើយខ្ញុំក៏មានរឿងច្រើនមកលើកយកចែកជូនដល់បងប្អូនជាពិសេសគឺរឿងគ្រោះអាសន្នគ្រោះមហន្តរាយកើតមានតែម្ដងហើយអ្វីដែលសំខាន់នោះគឺពាក់ព័ន្ធនឹងអគ្គិភ័យឥឡូវនេះរាល់ថ្ងៃនេះបងប្អូនគឺឆេះរាល់ថ្ងៃតែម្ដងម្សិលមិញនេះច្រើនករណីណាបងប្អូនម្សិលមិញនេះរាប់ចាប់តាំងពីម៉ោង12ទៀបភ្លឺរហូតមកដល់ល្ងាចម្សិលមិញនេះច្រើនណាស់ចូល4ករណីបងប្អូនដូច្នេះហើយប្រសិនបើមានប្រជាជនថៃកំពុងតែទស្សនានៅវីដេអូខ្ញុំហើយធម្មតាគេដាក់caption បកប្រែជាភាសាថៃបងប្អូនបើបានស្ដាប់ហើយសូមអស់លោកពិចារណាទៅថាការសាងអំពើអបាយមុខចំពោះអ្នកដតីវាមិនទទួលផលល្អទេដូច្នេះឈប់បានឈប់ទៅហើយជួយប្រាប់ទៅប្រជាជនអ្នករៀងខ្លួនថារៀនសាងអំពើល្អជាមួយអ្នកចិត្តខាងជាមួយអ្នកដតីឲ្យបានច្រើនទើបផលកម្មនឹងរួចចាក់ទុកផុតទុកបើមិនចឹងទេបាងកករលំហើយបាងកកនឹងរលំប្រទេសថៃនឹងរលាយហើយ
ដូច្នេះបងប្អូនសម្រាប់អត្ថបទក្នុងថ្ងៃនេះក៏ឈានដល់ទីបញ្ចប់ដែរហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ប្រសិនបើខ្ញុំបាទនិយាយទៅមានពាក្យពេចន៍ត្រង់ណានិយាយទៅឆ្គំឆ្គងឬក៏លឺលួសខ្វះចុងជួនសូមបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសហើយប្រសិនបើបងប្អូនពេញចិត្តកុំភ្លេចជួយចុច like ជួយចុច subscribe ដើម្បីទទួលបានវីដេអូពីខ្ញុំបាទថ្មីៗបន្តទៀតជាពិសេសគឺពាក់ព័ន្ធនឹងការអាប់ដេតនៅព័ត៌មានទាំងអស់នេះជូនដល់បងប្អូនសាជាថ្មីបងប្អូនសម្រាប់ពេលវេលានេះខ្ញុំបាទ PTM New ក៏សូមអរគុណនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយបន្តទៀត